បសែត បាទបាទ បាទបានធ្នេកហ្នឹង 8ធ្នេបង 8ធ្នេបាទជាស្រ័យបងប្អូនរៀងសើចដោយសារតែជួបគាត់លើកណាឃើញបែកដែរលើកមុនបាន6ធ្នេ 6ធ្នេ លើកនេះ8ធ្នេប៉ុន្តែអស់ចិត្តទេមិញ អត់ចិត្តចង់ជួបម្ដងទៀតបង ចង់ជួបម្ដងទៀតអត់អស់ចិត្តសោះបណ្ដោយ អត់អត់ចិត្ត គាត់ណាលឺតែពេទ្យថាប្រជុំថាក្រឹបលឹកជង្គង់ក្រឹប អត់អត់ចិត្តដល់ពេលយើងនេះទៅយើងថាវាយអត់អស់សមត្ថភាពយើងខ្ញុំចង់ជួបភាសាទៀត អឺកង់នឹងដដែលឬក៏ចង់លេខដូរកង់ ចង់លើកណាំបោះឆៅហ្មង ហ៎ធ្ងន់ពេកអី ចង់បោះឆៅហ្មងបោះឆៅវាមិនដែលបណ្ដៃងាប់ទេទៅ ដៃដៃស្រេចហ៎ ហ្នឹងហើយ ដៃស្រេចប៉ុន្តែមិញហ្នឹងគឺមើលកម្លាំងសមាភាគរយមិញ កម្លាំងនៅប្រហែលជាអស់ទៅ10%ទៅ អត់ទៅ10%កម្លាំងសល់90ទៀត បាទ ជុំចាអើយហើយមកផ្លាត់ផ្លាត់ចូលកន្លែងណាដើមទឹកឬពាក់កណ្ដាលទឹក អេដើមទឹកអេបើដើមទឹកហើយចង់ចង់ទឹកដែរ មែនតើទៅចូលដៃឬចូលកែង ចូលកែង ចូលកែងហ្មងហ៎ បាទ ប្រហែលកែងបានបែកបានបែកបានពីរកន្លែងហ៎ ពីរកែង ពីរកែងអូចង់បានថាពីរកែងចូលទាំងពីរស្និទ្ធទាំងពីរអញ្ចឹង បាទ អូមើលមានអីចង់ផ្ដាំទៅនីនរៈសក្តាតិចហ៎ សក្តាចង់ប៉ះឲ្យលក្ខណៈបោះឆៅវិញ ហើយដៃស្រេចហ៎ បាទបានដាច់សាច់អឺកងចេញព្រាមដូចអត់ដាច់សាច់លក្ខណៈបោះឆៅដាច់សាច់ អូនោះប៉ាំងស្លាប់ហ្មងហ៎ ហ្នឹងហើយ OK មានអីចង់អរគុណទៅកាន់ប៊ូស្រងតិចហ៎ ហើយក្រុមហ៊ុនប៊ូស្រងហើយខ្ញុំនេះឲ្យខ្ញុំឲ្យចាប់គូឲ្យខ្ញុំវាយភាសាទេលក្ខណៈបោះឆៅហើយក៏អរគុណបងកម្លាំងឲ្យវិជ្ជាប៊ូស្រងដែលផ្ដល់ឱកាសឲ្យខ្ញុំបានវាយនៅថោននេះ អេអឺប៊ូស្រងយើង King of the Ring គុណខ្មែរគឺមានកងចេញម្រាមតែអំបោះឆៅដូចជាអូមានមានចេញក្រៅប៉ុន្តែបើបើនៅនៅក្នុងហលយើងគឺមានកងចេញម្រាមតែយ៉ាងណាគូនេះអាចនឹងជួបគ្នាម្ដងទៀតព្រោះវាអត់តាន់អស់ចិត្តមែនទោះនឹងចឹងតែអស់ចិត្តទេOK មានអីចង់អរគុណទៅកាន់ឋានបន្តិចទេ ហើយអរគុណដល់ក្រុមហ៊ុនប៊ូត្រង់ថនអីដល់ការខ្ញុំវាយហើយនៅប៉ុស្តិ៍ថននេះ OK អរគុណច្រើនអូមួយសួរចុងក្រោយចុងក្រោយមិនបានយកឈ្មោះខេត្តយកដាក់ធ្វើឈ្មោះខ្លួនឯង និយាយថាព្រៃយើងនេះអត់ណាស្គាល់យើងដល់ពេលយើងខេតយើងនៅពងស្ទួយហ្នឹងយើងដាក់ដែនបសែតហ្នឹង អូសែតយកបណ្ដោយអូថ្មីដល់ថ្មី OK អរគុណច្រើន ស្រុកកំណត់នៅបសែតហ្នឹងហ្មង ហើយគេប្រកាសមិញបសែតមកពីបសែតដល់ OK អរគុណច្រើនបសែត OK អរគុណច្រើន។